កិច្ចចាប់ពីថ្ងៃទី31ខែមីនាដល់ថ្ងៃទី30ខែសីហាអ្នកឆ្លងវីរុសកូវីដ -19 បំផ្លាញថ្មីប្រភេទដេតានៅកម្ពុជាបានកើនដល់ជិត2000អ្នកហើយដោយភាគច្រើនរកឃើញនៅរាជធានីភ្នំពេញខេត្តបន្ទាយមានជ័យខេត្តរតនគិរីនិងខេត្តសៀមរាបនេះបើយោងតាមសេចក្តីជូនព័ត៌មានស្ដីពីបច្ចុប្បន្នភាពនៃការរកឃើញវីរុសកូវីដ -19 បំផ្លាញថ្មីប្រភេទដេតារបស់ក្រសួងសុខាភិបាលនៅថ្ងៃទី31ខែសីហានេះ។ secretary <Sess> ជួរព័ត៌មាននរដាលបានបង្ហាញពីថានៅក្នុងរយៈពេល2ថ្ងៃចុងក្រោយនេះពលគឺនៅថ្ងៃទី29និងថ្ងៃទី30ខែសីហាកម្ពុជាបានរកឃើញកាដនីឆ្លង virus covid 19បំផ្លាញថ្មីប្រភេទ data ចំនួន164នាក់ដែលរកឃើញនៅរាជធានីព្រំពេញខេត្តបន្ទាយមានជ័យខេត្តបាត់ដំបងខេត្តពោធិសាត់និងខេត្តប្រសិទ្ធហនុ ជាមួយគ្នានេះឯកឧត្តមម៉មហ៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលក៏បានក្រានរំលឹកដល់ប្រជាពលរដ្ឋកុំឲ្យភ្លិចខ្លួនត្រូវបន្តប្រុងប្រយ័ត្នខ្ពស់អនុវត្តឲ្យបានជាប់ជួននៅវិធានការ៣កុំ៣ការពារគណៈនៃវីរុសដេតាបាននឹងកំពុងបន្តរៀបចំការប្រត្បាតវិលចូលក្នុងសហគមន៍ប្រទេសកម្ពុជាឯកឧត្តមរដ្ឋមន្ត្រីក៏បានណែនាំដល់ប្រជាពលរដ្ឋត្រូវចេះផ្លាស់ប្ដូរទម្លាប់រស់នៅរបស់ខ្លួនតាមបែបកន្លងថ្មីក្នុងការប្រតិបត្តិប្រយុទ្ធនឹងជំងឺ Covid-19 សំដៅបង្ការគ្រੁੱបគ្រងនិងការផ្ដាច់នៅក្នុងខ្សែចម្ល ឬក៏ប្រភេទថ្មីផ្សេងទៀតដែលអាចកើតមាននៅក្នុងប្រទេសកម្ពុជាជាយថាហេតុណាមួយគូបញ្ជាធានអ្នកមានវិជំនាមវីរុសកូវីដ -19 បំផ្លាញខ្លួនថ្មីប្រភេទ data ជិត2000អ្នកនៅក្នុងប្រទេសកម្ពុជាគឺមានជាអ្នកដំណើរមកពីបរទេសតាមជើងហោះហើរពលរករកខ្មែរត្រឡប់ពីប្រទេសថៃពីប្រទេសវៀតណាមប្រជាជនអ្នកភូមិនៅក្នុងសហគមន៍ក្រុងហ៊ុនឯកជនបុគ្គលិកសុខាភិបាលអាជីវករមន្ត្រីរាជការយោធាភិរតជនអ្នកបោកប្រាយភាសាជំនឿជាតិបរទេសបុគ្គលិករោងចក្រដេបុគ្គលិកធនីកា ដូនជីក្នុងវត្តនឹងសិស្សជាដើមជាមួយគ្នានេះក៏មានរដ្ឋាភិបាលខេត្តចំនួន23បានរកឃើញករណីមានឆ្លងរោគកូវីដ -19 អំឡែងថ្មីលើកឡើងតែ2ខេត្តប៉ុណ្ណោះគឺខេត្តកែបនិងខេត្តក្រចេះនៅមិនទាន់រកឃើញនៅឡើយពីខ្ញុំសរដ្ឋាភិបាលភ្នំពេញ